ចលនាកាយរិទ្ធកម្ពុជាដែលមានអ្នកដឹកនាំចាពីសំណាក់លោកជំទាវពេជ្រច័ន្ទមនីដែលជាស្ត្រីទី1នៃព្រះរាជាណាចក្រកម្ពុជាដែលលោកជំទាវគឺបានផ្ដល់នៅភាពសប្បាយរីករាយសម្រាប់កុមារីនិងយុវតីដើម្បីកសាងទំនុកចិត្តនៅក្នុងនោះស្ត្រីទី1របស់កម្ពុជាក៏បានមានប្រសាសន៍បញ្ជាក់ថាចលនាកាយរិទ្ធនារីកម្ពុជាគឺមិនត្រឹមតែមានគោលដៅផ្ដល់នៅភាពសប្បាយរីករាយសម្រាប់កុមារីនិងយុវតីប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាសកម្មភាពអប់រំក្រៅប្រព័ន្ធមួយដែលផ្ដល់ឱកាសឲ្យកុមារីនិងយុវតីសាកល្បងចូលរួមសកម្មភាពសង្គមផ្សេងៗដើម្បីកសាងទំនុកចិត្តនិងការចាប់អារម្មណ៍របស់ពួកគេទៅលើបញ្ហាសង្គមនិងការអភិវឌ្ឍប្រទេសជាតិដែលឆ្លើយតបសំណួរនៅក្នុងវេទិកាផ្សព្វផ្សាយពីចលនានិងសកម្មភាពសមាគមកាយរិទ្ធនារីកម្ពុជានៅក្នុងអង្គការ PSE ដែលមានអ្នកចូលរួមសរុប1108នាក់កាលពីព្រឹកថ្ងៃទី21ខែមេសាឆ្នាំ2024នេះលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីអគ្គស្នងការនៃសមាគមកាយរិទ្ធនារីកម្ពុជាបានថ្លែងបញ្ជាក់ថាចលនាកាយរិទ្ធនារីគឺជាសកម្មភាពក្រៅរដ្ឋាភិបាលដែលមិនប្រកាន់បក្សពួកវណ្ណៈពុសាសពណ៌សម្បុរនិងជាចលនាកើតឡើងដោយការស្ម័គ្រចិត្តផ្ទាល់ខ្លួនរបស់សមាជិកម្នាក់ៗដោយមិនមានការបង្ខិតបង្ខំនៅក្នុងរូបភាពណាមួយឡើយនិងមិនមានការប៉ះពាល់ដល់ការសិក្សាឬក៏បំពេញការងាររបស់សមាជិកម្នាក់ៗនោះទេលោកជំទាវក៏បានបញ្ជាក់ឲ្យដឹងបន្ថែមទៀតដែរសមាគមទទួលបានប្រកាសនីយប័ត្រនិងស្លាកសញ្ញាពីមិត្តកាយរិទ្ធនារីតំបន់អាស៊ីប៉ាស៊ីហ្វិកដែលហៅកថា FAPW ពីលោកស្រីបណ្ឌិតជូស៊ីអនប៊ីអនដែលជាស្ថាបនិកនិងលោកស្រីឈីងឈីងវីអងដែលជាប្រធានមិត្តកាយរិទ្ធនារីប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកសមាគមកាយរិទ្ធនារីកម្ពុជាបានខិតខំបំពេញនៅកាតព្វកិច្ចរបស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនព្រមទាំងសម្រេចបានសមិទ្ធផលជាច្រើនដោយប្រកាន់ខ្ជាប់នៅបេសកកម្មរបស់សមាគមស្របតាមគោលបំណងរបស់សមាគមកាយរិទ្ធនារីពិភពលោកគឺការជួយអភិវឌ្ឍធម្មពលកុមារីយុវតីដើម្បីក្លាយទៅជាពលរដ្ឋល្អដែលមានការទទួលខុសត្រូវចំពោះខ្លួនឯងគ្រួសារសហគមន៍និងប្រទេសជាតិនឹងស្របតាមចក្ខុវិស័យជាក់លាក់មួយគឺការចង់ឃើញកុមារីនិងយុវតីកម្ពុជារស់នៅក្នុងសិលធម៌សេរីភាពសមភាពសេចក្តីថ្លៃថ្នូរនិងមានមោទនភាពចំពោះវប្បធម៌និងអត្តសញ្ញាណរបស់ខ្លួនបងប្អូនយុវតីដែលបានចូលរួមទាំងអស់គឺពិតជារំភើបសប្បាយរីករាយយ៉ាងខ្លាំងដែលមានឱកាសបានចូលរួមនៅក្នុងវេទិកានេះពីព្រោះថាពួកគេបានសួរនៅសំណួរទៅកាន់លោកជំទាវបណ្ឌិតដែលជាចំណងនៅក្នុងចិត្តរបស់ពួកគេក៏ដូចជាសារៈប្រយោជន៍នៃការចូលរួមជាសមាជិករបស់សមាគមកាយរិទ្ធនារីកម្ពុជាហើយការផ្ដល់នៅដំបូងមានល្អល្អពីលោកជំទាវបណ្ឌិតនៃឱកាសនេះគឺបានធ្វើឲ្យក្រុមយុវតីគឺមានការយល់ដឹងកាន់តែច្បាស់អំពីតម្លៃស្ត្រីខ្មែរទាំងវប្បធម៌ប្រពៃណីទំនៀមទម្លាប់ជាដើមលើពីនោះទៀតគឺបានជំរុញលើកទឹកចិត្តដល់ពួកគេឲ្យមានការតស៊ូក្នុងជីវិតខិតខំសិក្សារៀនសូត្រនិងចូលរួមនៅក្នុងកិច្ចការងារសង្គមជាដើមថ្ងៃនេះខ្ញុំទទួលបានច្រើនហើយមានអារម្មណ៍ថាសប្បាយរីករាយដែរនៅពេលដែលគាត់បញ្ចេញពីសំណេះសំណាលរឿងការនិយាយប្រាប់ពីពួកខ្ញុំពីកាយរិទ្ធនារីក្នុងនោះដែរធ្វើឲ្យខ្ញុំមានភាពក្លាហានហើយធ្វើឲ្យខ្ញុំដឹងពីតម្លៃនៃស្ត្រីថាយើងអាចធ្វើអីបានខ្លះនៅក្នុងការងារសង្គមនិងការជួយខ្លួនឯងធ្វើម៉េចឲ្យមានភាពល្អប្រសើរជាងមុនណាបងខ្ញុំមកចូលរួមនៅកម្មវិធីសមាគមកាយរិទ្ធនារីកម្ពុជានេះគឺខ្ញុំទទួលបានអត្ថប្រយោជន៍ជាច្រើនដូចជាធ្វើឲ្យខ្ញុំយល់ដឹងពីវប្បធម៌សិល្បៈ
ប្រពៃណីជាតិខ្មែរហើយធ្វើឲ្យខ្ញុំមានការចូលរួមសកម្មភាពផ្សេងផ្សេងធ្វើឲ្យខ្ញុំយល់ដឹងថានិយាយទៅសិទ្ធិនារីគឺស្មើមានស្មើដូចមនុស្សប្រុសចឹងវាអត់អន់ហើយក៏ដូចពាក្យបុរាណដែរគេនិយាយថាស្ត្រីវិលចង្ក្រានមិនជុំដូចសម័យមុនទៀតទេឥឡូវគឺស្ត្រីអាចធ្វើបានដូចមនុស្សប្រុសចឹងសម័យមុនគេថាស្ត្រីវិលចង្ក្រានអត់ជុំដល់ពេលខ្ញុំចូលមកស្ដាប់ដំណមានរបស់លោកស្រីខ្ញុំមានអារម្មណ៍ថាស្ត្រីអាចដូចពីមុនទេពីមុនស្ត្រីគេថាឺនៅផ្ទះអត់មានធ្វើអីចាំតែប្តីរកលុយឲ្យមកចិញ្ចឹមចឹងដល់ពេលឥឡូវគេរៀនចេះដឹងច្រើនគេថាស្ត្រីក៏ចិត្តខ្លាំងដូចមនុស្សប្រុសដែរខ្ញុំបដិញ្ញាឈិតពេលដែលខ្ញុំទទួលបានពណ៌ចំណេះដឹងពីបងស្រីបច្ចន្មនីខ្ញុំនឹងតស៊ូខំយកឈ្នះទៅលើអ្វីដែលកើតឡើងលើខ្ញុំមិនថារឿងតូចមិនថារឿងធំទេទោះបីខ្ញុំត្រូវតតាំងចិត្តមើលថាបងមនុស្សផុសធ្វើបានខ្ញុំក៏ធ្វើបានដូចគ្នាចាសសូមបញ្ជាក់ផងដែរថាអង្គពិធីទាំងមូលគឺបានសម្ដែងនៅសក្តីរីករាយចំពោះសារសំខាន់សំខាន់របស់លោកជុបទាវបណ្ឌិតដែលជាស្ត្រីទី1ហើយក៏ជាអ្នកដឹកនាំមួយរូបនៃចលនាកាយរិទ្ធនារីកម្ពុជាផងដែរសម្រាប់កិច្ចការងារនៅក្នុងការចែករំលែកនៅបទពិសោធន៍ជីវិតការងារជូនដល់បងប្អូនដែលជាសិស្សនិស្សិតយុវតីក្នុងក្រុមវឌ្ឍនៈនារីដើម្បីបានជាកលឹះអាចឲ្យខាងបងប្អូនយកទៅអនុវត្តកសាងអនាគតនិងទិសដៅជីវិតឲ្យល្អប្រសើរឡើងហើយជាងនេះទៅទៀតចាគឺនឹងកាន់តែជំរុញលើកទឹកចិត្តចូលរួមស្ម័គ្រចិត្តចែករំលែករបស់សមាជិកគាំទ្រកាន់តែខ្លាំងបន្ថែមទៀតលើសកម្មភាពការងារសង្គម